បាទសូមស្វាគមន៍ជាបន្តនៅក្នុងការសិក្សាទៅលើបាទតាំងក្តីរបស់យើងបន្តទៀតបាទឥឡូវនេះគឺយើងដល់ភាគទី2គឺទៅលើការអានជូននៃសេចក្តីអធិប្បាយទៅលើប្រធានសភាសិទ្ធិរបស់យើងដែលគេចែងថាបើងើយស្កកអោនដាក់ក្របបាទអញ្ចឹងយើងមើលទាំងអស់គ្នាតែម្ដងទៅលើការបាទអធិប្បាយនេះដើម្បីឲ្យបងប្អូនទាំងគ្នាបានយល់ហើយសង្ឃឹមថាបងប្អូនទាំងគ្នាបានមើលនៅវីដេអូមុនបាទដល់យកចិត្តទុកដាក់ហើយនឹងយល់នៅអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនទាំងគ្នាឥឡូវនេះយើងកុំឲ្យខាតពេលយូរយើងចូលទៅមើលតែម្ដងបាទអញ្ចឹងយើងគឺធ្វើការផ្ដើមបាទលើខ្ញុំបានបង្ហាញបងប្អូនទាំងគ្នាមុនអញ្ចឹងគឺយើងផ្ដើមគឺយើងនិយាយពីបញ្ហាទូទៅឬតាក់ទងជាមួយនឹងប្រភពរបស់សភាសិទ្ធិនិងគោលបំណងរួមរបស់សភាសិទ្ធិបាទអញ្ចឹងយើងនិយាយមកថាខ្មែរយើងសម្បូរសភាសិទ្ធិពាក្យស្លោកនិងច្បាប់ផ្សេងផ្សេងណាស់អ្នកប្រាជ្ញកវីបណ្ឌិតអ្នកនិពន្ធបាទបុព្វបុរសដូនតាខ្មែរយើងតាំងពីបរាណកាលមកបានតាក់តែងសភាសិទ្ធិពាក្យស្លោកនិងច្បាប់ផ្សេងផ្សេងទាំងនោះសម្រាប់អប់រំទូន្មានប្រៀនប្រដៅកូនចៅគ្រប់ជំនាន់ប្រាថ្នាចង់ឲ្យកូនចៅទាំងអស់រស់នៅបាទប្រកបដោយសុភមង្គលបាទចឹកកន្លែងនេះគឺជាលំនាំបញ្ហាគឺអ្វីដែលយើងនិយាយនេះគឺយើងនិយាយតាក់ទងជាមួយនឹងគំនិតទូទៅបាទគឺនិយាយពីគំនិតទូទៅរបស់ប្រភពសភាសិទ្ធិរបស់យើងណាបាទកន្លែងនេះហើយនឹងគោលបំណងរួមរបស់សភាសិទ្ធិរបស់យើងបន្តពីយើងធ្វើការនិយាយបែបហ្នឹងហើយគឺយើងនិយាយចំណុចតទៀតគឺយើងត្រូវដល់ចំណុចទី2គឺចំណោបញ្ហាចំណុចបញ្ហានេះគឺយើងទៅសរសេរមកថាដូចនេះហើយទើបមានសភាសិទ្ធិមួយបានលើកឡើងថាហើយយើងបើកសញ្ញាភន្តរៈបាទផងហើយដាក់សភាសិទ្ធិរបស់យើងចូលងើយស្កកអោនដាក់ក្របបាទអញ្ចឹងយើងមើលបន្តទៀតនេះគឺជាចំណុចទី2បាទនៅក្នុងសេចក្តីប្រាំចំណុចទី3បញ្ចប់នៅក្នុងចំណុចសេចក្តីប្រាំគឺចំណោតបញ្ហាគឺយើងចោទសួរមកតើសុភាសិតនេះមានអត្ថន័យដូចម្តេចបាទអញ្ចឹងនឹងគឺជាចំណុចទី1គឺសេចក្តីប្រាំគឺមានប៉ុណ្នេះបាទអញ្ចឹងប៉ុណ្ណឹងស្រួលមែនទែនបាទយើងដាក់ប៉ុណ្ណឹងមកចប់ចំពោះសេចក្តីបានរបស់យើងបាទហើយយើងមើលទៅលើចំណុចទី2គឺតួសេចក្តីដែលយើងមានច្រើនចំណុចនៅក្នុងការបកស្រាយគឺយើងមាន5ចំណុចគឺទី1គឺឃ្លាភ្ជាប់សេចក្តីទី2បញ្យលពាក្យកណ្ដឹកទី3បញ្យលនៃប្រធានទី4បកស្រាយប្រធានទី5គឺសរុបសេចក្តីហើយយើងមើលឃ្លាភ្ជាប់របស់យើងបាទដើម្បីជាជំនួយដល់ការបកស្រាយនៅប្រធានខាងលើឲ្យកាន់តែក្បោះក្បាយថែមទៀតនោះយើងក៏3យល់នៃពាក្យកណ្ដឹកក្នុងសភាសិទ្ធិនេះជាមុនសិនពាក្យងើយបាទអញ្ចឹងនៅក្នុងការបញ្យលគឺយើងបញ្យល2ផងនៅក្នុងការបញ្យលពាក្យបាទខ្ញុំសូមបើកពោចកឡើងបន្តិចគឺយើងបញ្យលនៃ2គឺនៃត្រង់ផងហើយនិងនៃធៀបផងគឺយើងត្រូវតែបញ្យលនៃ2អញ្ចឹងតែម្ដងវាខុសពីបញ្យលទូទៅណាបាទខ្ញុំនិយាយមើលងើយបើតាមនៃត្រង់គឺសំដៅទៅលើគួរស្រូវដែលឈរទៅលើពាក្យងើយនេះដែរបើតាមនៃធៀបគឺមានន័យថាការប្រព្រឹត្តប្រកបដោយរឹកពាអួតបាទពៀលក្អេងក្អាងរឹកពាមិនសមរម្យការលើកដំកើងបាទដំកើងណាខ្លួនឯងហ៊ូហែតឆ្លើយបាទក្រអើតក្រអោបាទប៉ុណ្ណឹងណាហើយចំពោះពាក្យទី2គឺដែលយើងត្រូវយកមកបញ្យលគឺពាក្យស្កកបាទស្កកបើតាមន័យត្រង់គឺសំដៅទៅលើគួរស្រូវដែលមិនមានគ្រាប់ស្រូវជាដើមបាទដែលបាទផ្លែវាមិនមានដាក់គ្រាប់ផ្លែ
្លែមានតែសម្បកគ្មានគ្រាប់ខាងក្នុងហើយពាក្យស្កកបាទនេះដែរបើតាមន័យធៀបមានន័យថាការមិនទទួលបាននៅសេចក្តីគប់គូការទទួលបាននៅលទ្ធផលការរិះគន់បាទតទៀតបាទការទទួលរងនៅបាទការតេះដៀលការបាត់បង់នៅក្តីតៃធ្នូបាទការបរាជ័យនិងការមិនទទួលបាននៅលទ្ធផលល្អបាទហើយចំពោះពាក្យទី3គឺពាក្យអោនអោនបើតាមន័យត្រង់គឺសំដៅទៅលើគួរស្រូវដែលទុនចុះបន្ទុនទៅមុខបាទបាទបន្ទុនទៅរកកន្លែងណាមួយបាទពាក្យអោននេះដែរបើតាមន័យធៀបមានន័យថាការប្រព្រឹត្តបាទប្រកបទៅដោយបាទចេះទុកដាក់ខ្លួនឲ្យទៀបបាទចេះអោនលំទោនបាទទុនភ្លុនរឹកពីសភាពរៀបសារណារុំទុំជាដើមបាទហើយនៃហើយពាក្យថាដាក់គ្រាប់បើតាមន័យត្រង់បាទគឺសំដៅទៅលើគួរស្រូវជាដើមតែផ្លែវាមានគ្រាប់ពេញបាទគ្រាប់នោះបើជាផ្លែស្រូវគេហៅថាបាទគឺគ្រាប់អង្គអង្គហើយបាទហើយចំពោះពាក្យដាក់គ្រាប់នេះដែរបើតាមន័យធៀបគឺមានន័យថាការទទួលបាននៅសេចក្តីបាទគប់គួរការកោតសរសើរការគោរពការស្រឡាញ់រាប់អានសេចក្តីថ្លៃថ្នូរការទទួលបាននៅជោគជ័យបាទនិងទទួលបាននៅលទ្ធផលល្អបាទអញ្ចឹងនេះគឺជាការបញ្យលពាក្យគុណលឹះដែលយើងសូមបាទខ្ញុំសូមបញ្ជាក់ផងដែរចំពោះការបញ្យលពាក្យគុណលឹះនេះគឺយើងបញ្យលពាក្យមួយហ្នឹងគឺត្រូវបញ្យលឲ្យបាន2ចំណុចគឺទី1គឺបញ្យលទៅតាមន័យត្រង់ទី2គឺយើងត្រូវបញ្យលទៅតាមន័យធៀបណាបាទបញ្យលន័យត្រង់ផងហើយបញ្យលន័យធៀបផងនៅក្នុងពាក្យមួយមួយដែលយើងដកមកបញ្យលពាក្យនេះតបពីយើងបានធ្វើការបញ្យលពាក្យហើយគឺយើងដល់ចំណុចដែលយើងត្រូវបញ្យលនៅន័យរបស់ប្រធានទាំងមូលបាទហើយនៅក្នុងការបញ្យលនៃប្រធានទាំងមូលនេះគឺយើងធ្វើការបញ្យលទាំង2ឃ្លាបាទដៃឃ្លាទី1គឺងឿស្កកឃ្លាទី2គឺអោនដាក់គ្រាប់បាទឯមើលតាមរយៈអត្ថន័យរបស់ពាក្យកន្លឹះខាងលើប្រធានមានន័យថាគួរស្រូវដែលឈរត្រង់ទៅលើគឺដោយសារតែវាមិនមានដាក់គ្រាប់បាទចាត់ទុកថាមិនទទួលបានផលឡើយប្រៀបដូចជាមនុស្សដែលប្រព្រឹត្តប្រកបដោយរឹកពាហួតក្អេងក្អាងលើកដំកើងខ្លួនឯងហួសហេតុមិនសមរម្យឆ្លើយក្រអឺតក្រទមបាទតែងតែមិនទទួលបាននៅសេចក្តីគប់គួរទទួលរងនឹងការរិះគន់ទទួលរងនឹងការតេះដៀលបាទក្រអឺតក្រអោងបាទក្រអើតក្រអោងណាបាទតែងមិនទទួលបាននៅសេចក្តីគប់គួរបាទទទួលរងនឹងការរិះគន់បាទតទៅទៀតគឺទទួលរងនឹងការតេះដៀលបាទការបាត់បង់សេចក្តីថ្លៃថ្នូរការបរាជ័យនិងការទទួលមិនទទួលបាននៅលទ្ធផលល្អបាទហើយយើងផ្ទុយទៅវិញបាទគួរស្រូវដែរទុនចុះគឺដោយសារតែផ្លែវាមានគ្រាប់បាទពេញលេញចាត់ទុកថាទទួលបាននៅផលល្អប្រៀបដូចជាមនុស្សដែលប្រព្រឹត្តចេះដាក់ខ្លួនឲ្យបាទសន្តុចេះដាក់ខ្លួនឲ្យទៀបចេះឲ្យលំទោនរឹកពីសុភាពរាសាលរំទុំតែងទទួលបាននៅសេចក្តីគប់គួរបាទការកោតសរសើរការគោរពការស្រឡាញ់រាប់អានសេចក្តីថ្លៃថ្នូរការទទួលបានជោគជ័យនិងការទទួលបាននៅលទ្ធផលល្អបាទនឹងគឺជាការបញ្យលនៃធានបាទតមកទៀតគឺយើងធ្វើការបកស្រាយប្រធានបាទយើងធ្វើការបកស្រាយប្រធានមក
ហើយយើងបកស្រាយប្រធានយើងគឺយើងធ្វើការបកស្រាយមួយឃ្លាមួយឃ្លាឃ្លាទី1គឺឃ្លាថាងើយស្កកបាទហើយឃ្លាទី2គឺយើងបកស្រាយមកគឺតកតូវទៅនឹងអោតដាក់ក្របបាទងើយស្កកនេះគឺយើងបញ្យល់ទៅតាមនៃ2ផងដែរគឺចំពោះនៃត្រង់ហើយនឹងនៃធៀបហើយយើងផ្ដល់នៃត្រង់គឺយើងផ្ដល់ឧទាហរណ៍អីគេទាំងនៅក្នុងសង្គមហើយនឹងក្នុងអសរអសរសិលហើយនៃធៀបក៏ដូចគ្នាដែរគឺយើងត្រូវការធ្វើការបកស្រាយហើយគឺយើងធ្វើការផ្ដល់ឧទាហរណ៍គេផងចេញមើលឃ្លាថាងើយស្កោះគឺសំដៅទៅលើរូបជាតិដែលមានតោងគួរឈរត្រង់ទៅលើដោយសារតែផ្លែវាមិនមានដាក់គ្រាប់ពោលគឺផ្លែមានតែសម្បកគ្មានគ្រាប់គួរដែលគ្មានគ្រាប់ដូចនេះគេហៅថាស្កោះងើយស្កោះគឺសំដៅទៅលើដំណាំស្រូវដែលមានគួររបស់វាមានផ្លែតែគ្មានដាក់គ្រាប់ជាហេតុធ្វើឲ្យគួរស្រូវនោះស្រាលងើយឈរត្រង់ទៅលើស្រូវបែបនេះគេហៅថាស្រូវស្កកមិនទទួលបានផលឡើយបាទឃ្លាថាងើយស្កកនេះបាទបាទគេចង់បាទធៀបបាទប្រៀបធៀបទៅនឹងមនុស្សដែលប្រព្រឹត្តប្រកបទៅដោយអត្តចរិតមិនសមរម្យរឹកពីអួតក្អេងកាបាទលើកតម្កើងខ្លួនឯងហួសហេតុពេលខ្លះទៀតគេជាមនុស្សមានកាយវិការច្រងេងច្រងាងមានសម្ដីគំរោះគំរើយជាដើមមនុស្សបែបនេះតែងតែមានអាយុបត់ដេកដាល់ឈរអង្គុយបាទនឹងការនិយាយស្ដីឆ្គាំឆ្គងមិនសមរម្យណាមនុស្សប្រភេទនេះគេហៅថាមនុស្សឆ្លើយហើយបាទអញ្ចឹងយើងនេះគឺយើងផ្ដល់ឧទាហរណ៍ជាក់ស្ដែងឲ្យគេនៅក្នុងសង្គមយើងហើយឥឡូវយើងបាទយើងគឺកន្លែងនេះគឺយើងត្រូវផ្ដល់ឲ្យគេទៅលើចំណុចជាក់ស្ដែងណាបាទជាយីមើលបាទជាឧទាហរណ៍នៅក្នុងសង្គមជាក់ស្ដែងបាទបើបុគ្គលណាម្នាក់មានរិទ្ធិពីអួតក្អេងក្អាងនៅទីកន្លែងការងារឬក៏កន្លែងរកស៊ីនោះនឹងបាទឲ្យអ្នកដតីមិនចូលចិត្តឬក៏ស្អប់ខ្ពើមរិះគន់បាទរហូតអាចឈានទៅដល់ការបាត់បង់ការងារឬក៏អាចបាទរកស៊ីមិនទទួលជោគជ័យបាទយ៉ាងទៀតបុគ្គលណាដែលមានកាយវិការចងៀងចងាបាទសម្ដីគំរូគំរឿយជាដើមបាទនៅតាមទីសាធារណៈឬក៏នៅក្នុងសហគមន៍បាទនឹងនៅតាមបាទនៅក្នុងសង្គមទាំងមូលនោះនឹងទទួលរងនៃការរីគុណនិងបាត់បង់នូវសេចក្តីថ្លៃថ្នូរជាជាមិនខានហើយយើងមើលឧទាហរណ៍ក្នុងអក្សរសិល្ប៍វិញម្ដងបាទចំពោះនៅក្នុងអក្សរសិល្ប៍រឿងបាទកូឡាបៃលិនបាទតួអង្គលោកបាឡាត់បាទបាឡាត់នឹងមានអត្តចរិតមិនសមរម្យរឹកពីអួតក្អេងក្អាងមិនដំកើងខ្លួនឯងបាទសន្តោសគឺលើកដំកើងខ្លួនឯងហួសហេតុជាហេតុធ្វើឲ្យតួអង្គនេះទទួលរងនូវការស្អប់ខ្ពើពីនាងគុណរីក៏ដូចជាលោកលួងរតនសម្បត្តិរហូតទទួលរងនឹងការបរាជ័យបាទដូច្នេះមនុស្សដែលមានអកប្បកិរិយារឹកពីអួតក្អេងក្អាងរឹកពីមិនសមរម្យបាទការលើកតម្កើងខ្លួនឯងហួសហេតុឆ្លើយអីជាដើមហ្នឹងគឺតែងតែទទួលរងនឹងការរិះគន់ការតេះដៀលបាទបាត់បង់នៅសេចក្តីថ្លៃថ្នូរបាទទទួលបរាជ័យនិងមិនទទួលបានផលល្អនៅក្នុងជីវិតឡើយប៉ុណ្ណឹងណាហើយយើងមើលទៅលើឃ្លាទី2គឺយើងបកស្រាយឃ្លាទី2មកបាទឃ្លាថាអោដាក់គ្រាប់គឺសំដៅទៅលើរុក្ខជាតិដែលមិនមានតោងបាទបាទចង់និយាយថាសំដៅទៅលើរុក្ខជាតិដែលមានតោងគួរប្រវែងប្រហែលមួយចង្អាមឬក៏លើសបន្តិចខាងចុងបាទហើយផ្លែតូចតូចជាច្រើនបាទឆ្កេះឆ្កាស់បាទជាប់ទៅនឹងគួរទាំងនោះ
ហើយគួរបាទតោងគួរនោះកាលណាបាទផ្លែវានៅខ្ចីវាមិនទាន់ដាក់គ្រាប់វាឈរទៅលើបាទហើយកាលណាបាទផ្លែវាចាស់រហូតដល់ទុំគ្រាប់ពេញបាទធ្វើឲ្យគួរស្រូវធ្ងន់ក៏អោនបាទចុះក្រោមចឹងកាលណាវាអោនចុះក្រោមវាជាសញ្ញាបញ្ជាក់ថាបាទរុក្ខជាតិនោះគឺមានផ្លែល្អហើយដូច្នេះហើយទើបបានជាគេនិយាយថាអោនដាក់គ្រាប់តួយ៉ាងដូចជាដំណាំស្រូវបាទកាលណាបាទវាចេញគួរផ្លែវានៅខ្ចីវាមិនទាន់ដាក់គ្រាប់ពេញបាទធ្វើឲ្យគួរវាបាទធ្វើឲ្យគួរវាធ្ងន់ចុះក្រោមបាទហើយផ្លែដែលមានគ្រាប់ពេញហ្នឹងគឺគេចាត់ទុកថាស្រូវដែលត្រូវនោះគឺវាទទួលបានផលល្អដូច្នេះហើយគេហៅថាអោនដាក់គ្រាប់បាទគឺសំដៅទៅលើគួរស្រូវដែលមានគ្រាប់ពេញល្អធ្វើឲ្យបាទធ្វើឲ្យគួរវាវាអោនចុះណាហើយគេចាត់ទុកថាគួរស្រូវហ្នឹងគឺទទួលបានផលល្អកន្លែងហ្នឹងបាទហើយតាមពិតទៅនៅក្នុងសភាសិទ្ធិហ្នឹងគឺចាស់យើងបានអប់រំកូនចៅយើងបាទដោយមិនប្រើពាក្យត្រង់ទេគឺពោលគឺអប់រំយើងទៅលើពាក្យដែលលោកប្រើតែងតែប្រើគឺពាក្យឬក៏ឃ្លាគេហៅថាបង្កប់នៅអត្ថន័យដើម្បីឲ្យកូនចៅហ្នឹងបានត្រិះរិះពិចារណាបង្កើននៅបញ្ញាបាទរួចសឹមយកទៅអនុវត្តបាទដូច្នេះបាទឃ្លាថាបាទឲនដាក់គ្រាប់គឺលោកចង់បាទធ្វើការប្រៀបធៀបទៅលើគួរស្រូវទៅនឹងការប្រព្រឹត្តរបស់មនុស្សបាទអញ្ចឹងឃ្លានេះគឺមានន័យថាការរស់នៅប្រចាំថ្ងៃបាទការធ្វើការងារក៏ដូចជាការប្រកបការប្រកបរបរចិញ្ចឹមជីវិតរបស់មនុស្សយើងគ្រប់គ្រូគឺត្រូវចេះដាក់ខ្លួនឲ្យទៀតបាទចេះឲ្យលំទោនបាទទុនភ្លុនរឹកវាសាសនាបាទនោះធ្វើឲ្យបាទអ្នកជោគជ័យប្រកបដោយសេចក្តីសេចក្តីថ្លៃថ្នូរហើយមនុស្សនៅក្នុងសង្គមទាំងមូលតែងតែមានគេហៅថាវ័យដូចជាទូនីតិបាទភារកិច្ចនិងឋានៈខុសៗគ្នាហើយតែងតែមានទំនាក់ទំនងបាទគ្នាទៅវិញទៅមកក្នុងការទំនាក់ទំនងគ្នាបាទក៏ដូចជានៅក្នុងការធ្វើការងារនិងការប្រកបរបររកស៊ីជាដើមមនុស្សគឺត្រូវចេះតែប្រតិបត្តិបាទត្រូវចេះប្រតិបត្តិឲ្យបានល្អដូចជាការដែលយើងចេះដាក់ខ្លួនឲ្យទៀតបាទការបាទចេះឲ្យលំទោនមកការចេះគោរពគ្នាជាដើមនោះយើងនឹងទទួលបាននូវកិត្តិយសនិងសក្ការៈពីផងបាទការរស់នៅក្នុងបាទការរស់នៅប្រចាំថ្ងៃបាទនៅក្នុងគ្រួសារនៅតាមទីសាធារណៈក៏ដូចជានៅក្នុងសហគមន៍បាទក៏យើងត្រូវប្រកាន់នូវអិយាបថដេកដើរឈរអង្គុយការនិយាយស្ដីជាដើមនឹងឲ្យបានប្រសើរនោះបាទអ្នកនឹងទទួលបាននូវការគោរពការស្រឡាញ់រាប់អាននិងការកោតសរសើរជាដើមហើយយើងមើលនៅក្នុងបាទសង្គមជាក់ស្ដែងរបស់យើងគឺនៅពេលដែលយើងជួបជាមួយនឹងចាស់ទុំបាទយើងត្រូវចេះគោរពឲ្យលំទោនបាទនោះអ្នកផងនិងសរសើរយើងនិងឲ្យតម្លៃយើងការធ្វើតំណែងជាមួយនឹងអ្នកដែលមានឋានៈធំនៅក្នុងការងារត្រូវចេះរៀបចំរឹកពីឲ្យបានសមរម្យត្រូវចេះគោរពឲ្យលំទោនបាទនោះគេនឹងអាណិតស្រឡាញ់យើងបាទគ្រប់គ្រងយើងបាទជួយយើងជាដើមដោយកវីក្រមងុយពោលថាបុណ្យស័ក្តិទ្រពផងកើតដោយប្រណិប័តហើយចំពោះនៅក្នុងអសរសិលវិញបាទចំពោះនៅក្នុងអសរសិលយើងវិញគឺរឿងកុលាបៃលិនអាតួអង្គណាគឺតួអង្គចៅចៅចិត្តបាទអញ្ចឹងតួអង្គចៅចិត្តគឺជាតួអង្គមួយដែលចេះដាក់ខ្លួនឲ្យទៀតបាទហើយចេះឲ្យលំទោនចេះប្រកាន់នៅរឹកពីទុនភ្លុនស្វីរសាបាទនិយាយស្ដីសំរុំធ្វើឲ្យលោកលួងរតនសម្បត្តិនឹងគាត់ចូលចិត្តស្រឡាញ់រាប់អានពេញចិត្តតែមានការទុកចិត្តរហូតដល់ប្រគល់មុខរបរនិងកូនស្រីមកធ្វើជាប្រពន្ធបាទនេះគឺ
បាទចាត់ទុកថាចៅចិត្តនឹងទទួលបាននៅភាពជោគជ័យបាទក៏ដូចជាការទទួលបាននៅលទ្ធផលល្អក្នុងជីវិតផងដែរបាទអញ្ចឹងយើងមើលដូច្នេះបាទមនុស្សគ្រប់រូបបាទត្រូវចេះដាក់ខ្លួនឲ្យទាបបាទត្រូវចេះឲ្យលំទោនត្រូវមានចេះបាទរឹកពាទន់ខ្លួនសុជីវរាបសារបាទសម្ដីផ្អែមល្ហែមបាទទាំងនៅក្នុងបាទការងារការប្រកបរបររកស៊ីនិងការរស់នៅប្រចាំថ្ងៃហើយអ្នកប្រព្រឹត្តបាទអ្នកប្រព្រឹត្តដូចនេះបានល្អរមែងតែងតែទទួលបាននៅការកោតសរសើរការគោរពការស្រឡាញ់រាប់អានសេចក្តីថ្លៃថ្នូរបាទភាពជោគជ័យនិងការទទួលបាននៅគេហៅថាលទ្ធផលល្អនៅក្នុងជីវិតបាទអញ្ចឹងនេះគឺការបកស្រាយហើយយើងមើលការសរុបបាទសរុបសេចក្តីមកបាទគួផ្លែបាទស្កកគឺជាគួផ្លែដែលមិនតាក់គ្រាប់មិនបានផលប្រៀបដូចជាមនុស្សដែលមានអត្តចរិតគួតក្អេងក្អាងបានរឹកពីចងងាយចងាមកតែងទទួលរងនឹងការរិះគន់ការសោកស្ដាយទទួលបរាជ័យនឹងមិនទទួលបាននៅលទ្ធផលល្អឡើយផ្ទុយពីគួតែផ្លែវាមិនដាក់ដែរអោនចុះចងងាយចឹងគឺជាគួដែលផ្លែគ្រាប់បាទដាក់គ្រាប់ពេញល្អបាទមានផលល្អប្រៀបដូចជាមនុស្សដែលមានអកប្បកិរិយាទន់ភ្លន់ផ្ទុយពីគួដែលគួផ្លែដែរអោនចុះគឺគួផ្លែដែលដាក់គ្រាប់ពេញល្អបាទមានផលល្អប្រៀបដូចជាមនុស្សដែលមានអកប្បកិរិយាទន់ភ្លន់បាទចេះអោនលំទោនសុភាពរាបសារបាទតែងតែទទួលបាននៅយ៉ាងថាស្ដីថ្លៃថ្នូរនិងបាទទទួលបាននៅភាពជោគជ័យក្នុងជីវិតយើងបញ្យល់ប៉ុណ្្នឹងហើយគឺយើងដល់ចំណុចចុងក្រោយគឺចុះសរុបបាទទី3គឺសរុបសេចក្តីណាបាទយើងមើលតាមរយៈការបកស្រាយមកបាទពីខាងលើសុភាសិតនេះពិតជាមានអត្ថន័យអប់រំយ៉ាងជ្រាលជ្រៅសម្រាប់អប់រំកូនចៅចំនួនបាទគ្រប់ចំនួនហ្នឹងឲ្យប្រព្រឹត្តល្អបាទដើម្បីរស់នៅប្រកបដោយសុភមង្គលបាទអញ្ចឹងនេះគឺជាការវិរំលាយបាទយើងមើលចំណុចចុងក្រោយដូច្នេះនៅក្នុងនាមយើងជាសិស្សានុសិស្សក៏ដូចជាកូនចៅចំនួនក្រោយគឺត្រូវកាត់ខំបាទសិក្សាស្វែងយល់ពីសុភាសិតខ្មែរយើងបន្ថែមបាទព្រោះវាជាមរតកដ៏មានតម្លៃសម្រាប់បាទទូមានយើងឲ្យខ្លាយជាមនុស្សល្អហើយបាទយើងត្រូវបាទថែរក្សានៅសុភាសិតទាំងអស់នេះឲ្យឋិតថេរគង់វង្សបាទសម្រាប់ទូមានមនុស្សបាទបច្ចុប្បន្នក៏ដូចជាមនុស្សចំនួនក្រោយទៀតបាទជីនេះគឺជាការអានជូននៅបាទសេចក្តីអធិប្បាយចំពោះប្រធានតែសេចក្តីនៃសុភាសិតរបស់យើងបាទដែលគេលើកឡើងថាបាទងើយស្កកអោនដាក់គ្រាប់